Acer Nitro 5ជា gaming laptop របស់ Acer ដែលមានកម្លាំងខ្លាំងតែមានតម្លៃសមរម្យជាមួយការរចនារូបរាងដែលមើលទៅមិនកាចពេកមិន slot ពេកតួខ្លួនរបស់វាជាជ័រ plastic ជាមួយខ្សែឆ្នូតពណ៌ខៀវលាយក្រហមរត់កាត់នៅលើខ្នងខាងលើនេះនឹងមាន logo Acer នៅខាងលើនេះមួយនិងអក្សរ Nitro នៅខាងក្រោមត្រង់ពលាក់ហ៊ីងនេះមួយតួខ្លួនវាមិនសូវឆក់ស្នាមរាមដៃខ្លាំងទេតែទៅលើកម្រាស់និងទម្ងន់គឺរាងធំបន្តិចហើយវាមានកម្រាស់ដល់ទៅ 26.9 មីលីម៉ែត្រនិងមានទម្ងន់2គីឡូកាឡាដែលអាចថារៀងពិបាកបន្តិចសម្រាប់អ្នកត្រូវយកតាមខ្លួនញឹកញាប់នៅផ្នែកខាងឆ្វេងមានរន្ធ OJ45 រន្ធ USB-A 3.2 Gen 1 1និងរន្ធដោតកេះខាងស្ដាំមានរន្ធ USB-A 3.2 Gen 2ចំនួន2និងខាងក្រោយមានរន្ធសាកថ្មរន្ធ USB Type-C Thunderbolt 4និងរន្ធ HDMI គេដាក់នៅខាងក្រោយនេះដើម្បីផ្ដល់ភាពងាយស្រួលមិនទើសខ្សែរញ៉េរញ៉ៃពេលយើងត្រូវដោតខ្សែប្រើនៅលើតុពេលចាប់បើក laptop ឡើងមកយើងទទួលបានអេក្រង់ទំហំ 15.6 អ៊ីនជាប្រភេទ IPS LCD មានកម្រិតបង្ហាញ Full HD ជាមួយកម្រិតពន្លឺ 300 nits និងមានល្បឿន refresh rate 144 Hz វាមានខ្នាតបង្ហាញ 16:9 អញ្ចឹងហើយបើយើងឃើញវារៀងសល់ចង្កាខាងក្រោមរៀងក្រាស់បន្តិចហើយកលាក់ហ៊ីងរបស់វាក៏មិនសូវទប់អេក្រង់នេះបាននឹងល្អខ្លាំងដែរវាមានកាមេរ៉ា webcam កម្រិត HD មួយគ្រាប់ជាមួយគុណភាពសំឡេងមិចអាចស្រូបសំឡេងបានច្បាស់ល្អនៅពេល video call ទៅលើផ្នែក keyboard វិញក៏ជាផ្នែកគួរឲ្យចាប់អារម្មណ៍មួយដែរវាធំស្រឡះល្អគ្រាប់ key អក្សរ WASD និង arrow key មាន highlight ពណ៌សដាច់ពីគេងាយស្រួលសម្លឹងចុចពេលលេង gameហើយក៏មាន numpad មកជាមួយផងដែរត្រង់អក្សរ N នេះពេលចុចទៅវានឹងចូលទៅកាន់កម្មវិធី Nitro Sense ដែលជាកម្មវិធីសម្រាប់សេរីកំណត់លើមុខងារផ្សេងៗដូចជាសេរីភ្លើង RGB keyboard ឲ្យរត់ប្រដេញឆ្លាស់ពណ៌គ្នាឬចង់បដូរពណ៌ភ្លើងខៀវតាមចំណង់ចំណូលចិត្តរបស់យើងបានច្រើនបែបវាក៏មានបង្ហាញល្បឿន CPU GPU កំណត់កម្លាំងម៉ាស៊ីនឲ្យរត់បានកប់នឹងសារ៉េល្បឿនកង្ហារនៅក្នុងម៉ាស៊ីនជាដើមដែលសម្លេងកង្ហារវារៀងលាន់ខ្លាំងមែនទែននៅពេលដែលយើងបើកវាឡើងដល់ Max សម្លេងវាសឹងតែអាចបង្កជាសម្លេងរំខានដល់អ្នកអង្គុយជិតយើងបានហើយវាមានរន្ធសម្រាប់បញ្ចេញខ្យល់4នៅសងខាងឆ្វេងស្ដាំនិងនៅខាងក្រោយ2ទៀតវាមាន speaker 2គ្រាប់នៅផ្នែកខាងក្រោមសងខាងឆ្វេងស្ដាំកម្រិតសម្លេងវាល្មមស្ដាប់នៅកន្លែងដែលស្ងប់ស្ងាត់វាមិនសូវលាន់ខ្លាំងឬបុកបាសធ្ងន់អីនោះទេទៅលើផ្នែកកម្លាំងម៉ាស៊ីនវិញ Acer Nitro 5ដែលនៅក្នុងដៃខ្ញុំនេះគឺមាន RAM 8GB DDR4 Storage 512GB អាចធ្វើការដំឡើងបន្ថែមបានបើសិនជាត្រូវការបំពាក់ chip Intel Core i5 ចំនួនទី12មាន12 Core និង16 Threadរត់ក្នុងល្បឿន 3.5 GHz និងឡើងដល់ 4.5 GHz GPU NVIDIA GeForce RTX 3050 Ti តាមការតេស្តពិន្ទុពី Cinebench R20 ដោយពិន្ទុ Single Core បានប្រហែល665និង Multi Core បានខ្ទង់5590ចំណែកពិន្ទុ GPU វិញវាទទួលបានពិន្ទុខ្ទង់15600ជាងអញ្ចឹងប្រភេទ Game ធំៗមួយចំនួនដូចជា God of War, Cyberpunk, Call of Dutyគឺវាអាចលេងបានស្មូតល្អក្នុងកម្រិត graphic high ហើយដូចជា GTA 5 frame rate វាលោតចន្លោះពី50ទៅ60ជាងក្នុងកម្រិត graphic very high ហើយបើគិតថាទិញ laptop នេះយកទៅប្រើសម្រាប់កាត់ video 4K ផងនិងលេង game ផងវាក៏ជាជម្រើសល្អមួយដែរទៅលើទំហំថ្ម 57.5 W ម៉ោងនៅក្នុងនេះអាចថារៀងតូចបន្តិចបើប្រៀបជាមួយ laptop gaming ផ្សេងបើប្រើបែបធម្មតាទូទៅបែបស្រាលជាមួយកម្រិតពន្លឺ 40% វាអាចរស់បានប្រហែលជា3ម៉ោងជាងប៉ុណ្ណោះហើយសម្រាប់ការសាកបញ្ចូលថ្មជាមួយដុំសាក 180W
វាចំណាយពេលប្រហែល1ម៉ោងកន្លះសម្រាប់ការសាកមួយពេញ Acer Nitro 5មានតម្លៃ$999តែពេលនេះពីហាងនីកាកុំព្យូទ័រមានតម្លៃពិសេសផ្ដល់ជូនអតិថិជនដោយបញ្ចុះនៅសល់ត្រឹមតែ$919ប៉ុណ្ណោះជាមួយការធានាជូនពីក្រុមហ៊ុនរយៈពេល3ឆ្នាំផងដែរអរគុណសម្រាប់ការគាំទ្ររបស់អ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេចាំជួបគ្នានៅវីដេអូក្រោយទៀត